ធីសន្សំកុសលតើយកឈ្នះបុគ្គលដែលនិយាយលេះលោះលេងសើចនិងបុគ្គលកុហកបោកប្រាស់ដោយវិធីណាសន្តាននៃបុគ្គលខ្លះគាត់មកអញ្ចឹងគាត់មានភាពអញ្ចឹងពាក្យតែឈ្នះហ្នឹងតែយើងចង់ឈ្នះដោយប្រការណាបើមែនទែនទៅពាក្យថាឈ្នះពាក្យលេះលោះនឹងដោយពាក្យពិតត្រង់មានប្រយោជន៍ហ្នឹងមែនទែនទៅវាមិនមែនរឿងមួយអ្នកដតីទេយើងខ្លួនឯងហ្នឹងយើងឈ្នះអាពាក្យសម្ដីលេះលោះលេងសើចហ្នឹងសច្ចំវេអមតៈអីអីអកោធិនៈជីនេកោធាំងជីនេកតរិយងទេនេនៈសច្ចេនិលិកវេទនឹងឈ្នះពាក្យអាក្រក់លេះលោះអត់ប្រយោជន៍ដោយការពោលពាក្យពិតត្រង់ឈ្នះនឹងឈ្នះអីពិនយើងច្រឡំយើងថាទៅឈ្នះគេនោះមិនឈ្នះខ្លួនយើងយើងធ្លាប់តែលេះលោះលេងសើចអត់ប្រយោជន៍នឹងដោយព្យាយាមនិយាយពាក្យពិតត្រង់មានប្រយោជន៍ខ្លួនយើងនឹងបានវានៅក្នុងកណ្ដាប់ដៃរបស់ខ្លួនយើងយើងអាចឈ្នះបានមែនធូរនឹងអត់ខុសទេបើយើងនិយាយរយរេពាក្យអត់ប្រយោជន៍ចឹងទៅចង់ឈ្នះអានោះឈ្នះអាពាក្យដែលយើងនិយាយអត់ប្រយោជន៍នឹងយកស្អីយកទៅឈ្នះរៀននិយាយពាក្យណាមានប្រយោជន៍អាហ្នឹងរឿងខ្លួនយើងទេណាប៉ុន្តែថាយើងនិយាយថាដើម្បីឈ្នះបុគ្គលលេះលោះលែងសើចដោយការពាក្យពិតត្រង់អាហ្នឹងប្រយោលទេយកន័យអមប្រយោលទេព្រោះមនុស្សខ្លះទោះយើងនិយាយពិតមិនក៏ដោយយើងនិយាយប្រយោជន៍មានប្រយោជន៍មិនក៏ដោយគាត់នៅតែចុងឧទាហរណ៍ដូចពុទ្ធបិតាបុគ្គលដែលប្រកែក្នុងការនិយាយនោះហើយមានវិណាឈ្នះព្រះអង្គទេក្នុងការនិយាយពាក្យមានប្រយោជន៍នឹងប៉ុណ្ណាបុគ្គលខ្លះជេរព្រះអង្គមូលប្រកាច់ព្រះអង្គនៅតែចិត្តដូចចិញ្ចាអញ្ចឹងព្រះអង្គមានដូចឈ្នះចិញ្ចាដោយធ្វើឲ្យចិញ្ចានឹងឈប់និយាយណាចិញ្ចានិយាយទៅងប់នោះកោកាលិកៈអញ្ចឹងនិយាយមូលប្រកាច់សរីបុត្រមោគលានព្រះអង្គពយល់អត់អត់កែនិយាយទល់ងប់និយាយអាក្រក់នឹងនិយាយទល់ងប់មនុស្សខ្លះអញ្ចឹងពពុតក៏ដោយកុំអាចជួយបានទេបើសន្តានគាត់វិញអញ្ចឹងយើងត្រូវយល់អញ្ចឹងដែរមនុស្សខ្លះមានសន្តានអញ្ចឹងទៅមកយើងនិយាយមិនក៏នៅតែអញ្ចឹងដែរព្រោះធាតគាត់មកវិញអញ្ចឹងកោកាលិកៈកោកាលិកៈខូចនិយាយរឿងហ្នឹងមួយនៅក្នុងស្រុកមួយហ្នឹងខ្លួនឯងដូចជាចៅអធិការធំមួយអញ្ចឹងដល់ពេលព្រះសរីបុត្រមោគលានសាវកស្ដាំឆ្វេងរបស់ព្រះអង្គទៅត្រង់ភ្ញាក់ជុំអគ្គសាវកទាំងគូមុនមកបានសរីបុត្រមោគលានលោកថាហាឥឡូវយើងជួយគ្នាទៅវិញទៅមកកណានៅជួយលោកម្ចាស់ហើយលោកម្ចាស់ជួយកណាវិញណាជួយម៉េចកណាជួយពយលពេលបរិស័ទលោកម្ចាស់មកកណាជួយពយលធัวឲ្យគាត់ជ្រះថ្លាប៉ុន្តែកណាសុំមួយវិញសុំថាកុំប្រាប់ញាតិញោមថាកណានឹងជានរណាគេឃើញទេព្រះអរិយបុគ្គលព្រះរហន្តលោកមិនដែលចង់បានមុខបានមាត់អីទេលោកថាមិនបាច់ប្រកាសនាមលោកថាសរិបុត្រថាមុខកលៀនអីទេមិនបាច់ទេតែចឹងទៅព្រមពេលនោះវាខ្លាចបាត់មុខដែរខ្លាចសាវៈធំមកយកមុខអស់នោះដល់លោកលាក់ចឹងហត់តឡអអូប្រកាសញោមអើយមកស្ដាប់ធัวមានវិខសងមកសំដែងធัวហើយគិតថាសរិបុត្រមោគលានជាព្រះអរហន្តលោកប្រកាសជាមិនជាប់នឹងលៀបសការៈទេហើយតើកាលណា
លោកសំដែងធัวទៅគេបូជាលោកតែបូជាលោកដឹងតែលោកមិនយកទេព្រោះលោកព្រះអរហន្តហើយនឹងដល់ពេលចេញវស្សាគេមកប្រកេនអីច្រើនគេមកប្រកេនអីច្រើនលោកគិតណាតើអឺប្រកាសញោមអើយប្រកេនលោកបូជាលោកបានបនច្រើនអញ្ចឹងណាប៉ុន្តែក្នុងគំនិតអាក្រក់យើងស្ដាប់ទៅមនុស្សយើងវាអញ្ចឹងណាអ្នកខ្លះយើងកុំចេះតែនិយាយមនុស្សឲ្យយើងធ្វើបននឹងសារមនុស្សល្អលោកកាសយកពាក្យបននឹងជាឆ្នន់ទេប៉ុន្តែបីអីផ្សេងទេញោមអើយជ្រះថ្លាំងលោកទៅចេញវស្សាចេញវស្សាគេដឹងមកគេដឹងដល់ហើយទៅលោកនិយាយយកអឺទៀតលោកថាញោមញោមអត់ដឹងព្រះអគ្គសាវកទាំងគូមកនៅមកវស្សាអត់ដឹងញាតញោមបោកភ្នែកមកហើយណាឯណាព្រះស្រីបុត្រឯណាមកកលានដឹងគេចង់ប្រគេនអីច្រើនស្រីបុត្រមកកលានថាកំតាន់អាលអីឥឡូវអាត្មាតាពីរអង្គអញ្ចឹងញាតញោមធ្វើបុណ្យមិនសប្បាយចាំអាត្មាតំណភិក្ខុសង្ឃមានសិលល្អល្អច្រើនមកអូញាតញោមសប្បាយចិត្តណាស់លើថាតំណភិក្ខុសង្ឃដែលល្អល្អមកអញ្ចឹងណាមកមែនមកនេះដល់ប្រកាសទៀតគិតអញ្ចឹងថាអ្នកដើរតាមស្រីបុត្រមកកលានសិនអ្នកប្រាថ្នាតិចភិក្ខុច្រើនសិតតារីបុគ្គលអញ្ចឹងប្រកាសញាតញោមឲ្យប្រគេនអីលោកឲ្យច្រើនតែប្រគេនឲ្យលោកមិនយកទេលោកទៅលោកទុកឲ្យអញនឹងហើយអញម្ចាស់កន្លែងនឹងហើយដល់ញាតញោមប្រគេនលោកយកគ្មានលោកមិនមែនអ្នកមកដើររស់លៀបអីលោកគេជ្រះថ្លាគឺយកមកប្រគេនហើយលោកប្រើនឹងគឺប្រើដោយការអនុគ្រោះមិនមែនដោយលមោបលោបលន់ទេគឺគាត់ណាចង់ឲ្យម្ចាស់ទៀនសប្បាយចិត្តលោកយកទៅប្រគេនជីវោលោកយកទៅប្រគេនរបស់ប្រើប្រាស់លោកយកទៅអស់លីងឯនោះក្តៅក៏ហើយហ្មងបុលយកអញខំបកោប្រកាសអាណិតទៅទុកឲ្យអញតិចយកទៅអស់លីងឃើញទេប៉ិនតែពេលប្រកាសគេនឹងធ្វើដូចចិត្តល្អអញ្ចឹងឲ្យធ្វើទៅណាញោមព្រះអរហន្តចេះចេះចេះមានអីដល់ពេលព្រះស្រីបុត្រសាវកអឺដតីទៀតដែលជាសិស្សរបស់លោកនោះយកទៅអស់តាំងនិយាយដើមហ្មងសរីបុត្រមកកលៀនស្អីព្រះអរហន្តស្អីអ្នកលះបងស្អីប្រាថ្នាច្រើនប្រគេនប៉ុន្មានយកប៉ុណ្្នឹងអស់លីងដល់និយាយដើមលោករហូតឃើញទេដល់និយាយរហូតរហូតដល់និយាយរហូតទៅដល់វត្តជេតពននៅតែនិយាយទទួលព្រះអង្គទៀតថាបើពិតព្រះអង្គនៅចម្រើនសរីបុត្រមកកលៀនកាលមុនប្រាថ្នាតិចឥឡូវប្រាថ្នាច្រើនប្រាថ្នាបាបប្រាថ្នាល្មួមនុស្សប្រាថ្នាច្រើនមនុស្សជាប់លៀបសការៈឃើញទេលោកប្រើតាមពុតលោកប្រើដោយអនុគ្រោះអនុគ្រោះឲ្យម្ចាស់ទៀនគេសប្បាយចិត្តទេណាប៉ុន្តែនេះយល់ច្រឡំថាលោកលមោកបានព្រះសម្មាសម្ពុទ្ធព្រះអង្គអឺត្រាស់ថាមនាលកោកាលិកៈអ្នកកំពូលយ៉ាងនេះឡើយកូនតថាគតណាសរីបុត្រមកកលៀនមិនមែនជាមនុស្សលៀបនិងសក្ការៈឡើយបើទោះជាលោកទទួលអ្វីឆាន់ទទួលអ្វីប្រើប្រាស់សុទ្ធតែដោយចិត្តករុណាទាំងអស់អត់មានដោយលមោបលោបលន់ដោយអ្នកថាទេបុគ្គលទាំងពីរនេះមិនមែនជាបុគ្គលដែលអ្នកគួរតែដៀលទេអ្នកត្រូវសុំទោសទៅបានអរេពីមុនចឹងមែនឥឡូវអត់ទេលោកអង្គអរេឃើញទេអានោះចង់និយាយថាអ្នកនិយាយត្រូវយ៉ាងម៉េចក៏ដោយបើប៉ះបុគ្គលទៅចេះចឹងទៅចេះទៅងាប់នៅតែអញ្ចឹងនិយាយតែអញ្ចឹងនិយាយចឹងនិយាយពុទ្ធហាមកុំស្ដាប់ទេនៅតែនិយាយចឹងសរីបុត្រមកកលៀនពីមុនអញ្ចឹងមែនឥឡូវលមួកឥឡូវប្រាថ្នាលមួកប្រាថ្នាច្រើនឃើញទេដល់អញ្ចឹងទៅលាព្រះអង្គទៅផុតទាំងខ្លងទ្វារវត្តជេតពនតិចនោះអាតោនៃការប្រមាថព្រះរហន្តណា
ហើយសិស្សបលោសុទ្ធតែព្រះរហន្តហើយប្រមាថព្រះរហន្តមានអីចេញអាពួងបែកខ្ទុះចេញមកដំបងចេញទូចទូចទូចប៉ុណ្ណដេញក្របលងក្របស្វ័យយុធំតិចប៉ុណ្ណក្របសដែកយុទៅក្របប៉ុណ្ណក្របពុត្រាបែកភុះភុះចេញមកហ្មងអានឹងទិដ្ឋធម្មវេទនីយកម្មរហូតដល់ដើរទៅមុខលេងរួចដួលនៅនឹងគេយកគេដាក់ស្លឹកចេកទ្របចឹងដួលនៅនឹងនៅតែនិយាយហ្នឹងសរិបុតមកកលានមនុស្សល្មក់អាចិតងប់ហើយហ្នឹងដល់ពផ្អើលហ្មងគាត់ថាមិនដែលមិនដែលមានអណាហ៊ានតមមកប្រប៉េះជាមួយប្រពុតចឹងទេវិខុនេះចំជាមហាប្របាក់ផ្អើលទេវតានិយាយផ្អើលផ្អើលលឺដល់ឧបជារបស់លោកឧបជារបស់លោកចម្រើនធัวបានដល់អនាគាហើយទៅកើតនៅព្រំហើយព្រះសម្មាសម្ពុទ្ធក៏ធ្លាប់ភាកដែរថាភិក្ខុអង្គនឹងលោកបដិសន្ធិជាអនាគាមិបុគ្គលជាព្រំនៅក្នុងសទ្ធាវាសជាអនាគាមិបុគ្គលមានន័យថាជាបុគ្គលមិនត្រឡប់មកកាន់លោកនេះវិញទេអនាគាមិអាគាមិនឹងមានន័យថាមកដល់អនាគាមិមានន័យថាមិនមកវិញលោកច្រឡំពាក្យនឹងលោកនោះលោកកោកាលិកៈនឹងលោកច្រឡំពាក្យនឹងដល់ពេលច្រឡំពាក្យថាម៉េចមិនត្រឡប់មកវិញព្រះអង្គចង់និយាយពីដំណើរបដិសន្ធិមិនអាចមកបដិសន្ធិជាមនុស្សវិញទេហ្នឹងព្រោះកាលណាយើងប្រែពាក្យហ្នឹងប្រែថាមិនត្រឡប់បុគ្គលមិនត្រឡប់មកវិញដល់លោកយល់ច្រឡំអញ្ចឹងព្រមនឹងមកដាស់តឿនណាណាសួរចឹងណាណាកណាកណានឹងធ្លាប់ជាឧបជារបស់លោកម្ចាស់នោះណាហ្នឹងហើយថាឲ្យទៀតថាឧបជាដែលជាព្រំនឹងទៀតថាអ្នកឯងនេះមិនមែនឧបជាយើងទេអ្នកឯងពិតជាព្រាយបិសាចអ្នកឯងនឹងពិតជាខ្មោចព្រាយបិសាចមកបន្លំខ្លួនហ្នឹងចេះចឹងហ่ะពោះយល់ច្រឡំថាពាក្យថាអនាគានឹងមិនត្រឡប់មកវិញប៉ុន្តែត្រឡប់មកដោយរូបភាពបានតើគាត់ណាពាក្យថាមិនត្រឡប់មកវិញដោយបដិសន្ធិទេបដៅអត់បានក៏ទៅវិញទៅលោកនឹងក៏ចកតេទៅឈប់មាត់តាមផ្លេតក៏ងាប់ទៅធ្លាក់នរោបាត់ទៅអញ្ចឹងចង់និយាយថាបើបុគ្គលនឹងនិយាយលេះលោះនិយាយអត់ប្រយោជន៍យើងធ្វើម៉េចឲ្យឈ្នះទី1គឺថាលះខ្លួនយើងយើងក៏និយាយលេះលោះជាមួយទៅមិនឈ្នះគេក៏ឈ្នះខ្លួនយើងដែរអានឹងរឿងហ្នឹងអញ្ចឹងប៉ុន្តែឲ្យយើងទៅធ្វើម៉េចឲ្យគាត់ឈប់ហ្មងនោះអានឹងវាពាក់ព័ន្ធនឹងយើងមានគុណសម្បត្តិអីយើងជាអីក្នុងតំណែងចិត្តរបស់គាត់នោះជាងកែយើងគ្រាន់តែមិត្តភក្តិធម្មតាពយល់វាមិនងាយឥឡូវមើលមកបុគ្គលខ្លះតណៈប្រហែលប្រពុតនឹងនិយាយមិនបានផងប៉ុន្តែដែលយើងអាចទូនមានបានអាចឈ្នះបានដោយមិនចាំបាច់ណាថានឹងគឺយើងខ្លួនឯងនឹងត្មងធ្លាប់និយាយពាក្យកុហកនិយាយពាក្យត្រង់ឈ្នះខ្លួនឯងលែងនិយាយពាក្យកុហកនិយាយពាក្យលេចលោះរៀននិយាយពាក្យណាមានប្រយោជន៍ទៅល្អហ៎ឃើញទេល្អអញ្ចឹងតនហន់អញ្ចឹងចាណាបានម៉ោងប្រហែលហើយចេះម៉ោង10គត់ប៉ុន extra អស់បន្តិចដោយសារ start late ទៅហើយស៊ីណាជាកណាមានឆ្នាំកុលហើយប្តីកណាឆ្នាំកុលចាស់ចាស់អាចារ្យពលាការថាឆ្នាំជន់គ្នាច្រើនឆ្លោះគ្នាតែមិនបែកគ្នាទេហើយកណាចង់បានកូនកណាបានទៅពេទ្យពេទ្យឆ្នងពេទ្យឆ្នងត្រូវចាក់បញ្ចូលមេជីវិតចៃដន្យហើយ
ឥឡូវកូនឆ្នាំកុលកណាមិនកូនចិត្តថាមិនសូវល្អទេបើម្ដាយឪពុកកូនឆ្នាំកុលដូចគ្នាតើអើយអ្នកមោទស្សៈញោមអាចថាមិនសូវបានស្ដាប់ថ្មឲ្យតាមមើលមិនបន្ទោសអីទេបងណារឿងហ្នឹងវាធ្វើម៉េចអ่ะបើសង្គមយើងចែកចាយតែរបស់ហ្នឹងបន្ទោសអ្នកសួរហ្នឹងយើងបន្ទោសមិនបានទេណាយើងកុំនាំគ្នាថាគាត់មិនក៏អត់យល់អីចឹងសង្គមចែកឲ្យគាត់អញ្ចឹងសង្គមហ្នឹងសង្គមអីសង្គមលោកសង្គមអាចារ្យសង្គមយាយតាចែកឲ្យគាត់ជឿចឹងហ្នឹងអាចារ្យ100សឹង100ឯងនិយាយតែពីរឿងជន់ចុះជន់ឡើងហ្នឹងណាបើទៅលោកលោកគ្រូស្រោចទឹកវិញលោកមិនមែនចេះតែស្រោចទេលោកចេះមើលអាហ្នឹងដែរអាជន់ចុះជន់ឡើងហ្នឹងតែចឹងគាត់ចូលតែហ្នឹងប្រជាជនយើងចូលចូលតែហ្នឹងជាប់នឹងអាហ្នឹងឯងអាខ្មែរមិនចោលក្បួនយួនចោលពុតហ្នឹងយើងជាប់តែក្បួនហ្នឹងក្បួនហ្នឹងយើងការងាប់ដោយសារតែក្បួនហ្នឹងមានក្បួនធំធៅអីក្បួនអលាយហ្នឹងណាចុះឥឡូវបើយើងគិតមើលឥឡូវមានកូនហើយហើយកូនឆ្នាំនឹងទៀតហើយបើយើងចេះថាឆ្នាំអត់ល្អមិនចង់មលូតគ្នាចោលហើយមិនឃើញវិនិច្ឆ័យអន្តររធានរខ្លួនឯងហ្នឹងជំនឿផ្ដេសផ្ដាសវាបំផ្លាញយើងបានអាត្មាចេះតែខំនិយាយហ្នឹងបំផ្លាញអ្នកណាបំផ្លាញអ្នកជឿខុសហ្នឹងណាពូវិបាករបស់កម្មរបស់យើងឆ្នាំល្អមិនក៏ដោយជុំមិនមើលទេអីអ្នកឥឡូវកុំនិយាយពីសច្ចៈធម៌អីឥឡូវយើងទៅមើលអ្នកការទាំងឡាយដែលថាសិតតខែឆ្នាំល្អនោះប្រពៃនេះដែលធ្វើសិតតទេវតាមកកាត់សក់ឲ្យនោះលែងគ្នាប្រហែលគូហើយកុំនិយាយរឿងថ្ងៃខែខុសទៅរកតអ្នកថ្ងៃខែត្រូវនោះមកគិតវិញឥឡូវកុំនិយាយរឿងថ្ងៃខែខុសទៅរកអ្នកថែឆ្នាំត្រូវនោះឲ្យបាន100គូមកសួរគាត់អ្នកលែងគ្នានោះកាលនោះខែឆ្នាំត្រូវគ្នាអត់ត្រូវសើសម្បត្តិសិទ្ធិសើតែសម្បត្តិស្អីសម្បត្តិអីរស់ស៊ីមានបានគាត់ឲ្យពីមុនមកសិតចឹងប៉ិនទៅសួរមើល100គូលែងគ្នាអស់ប៉ុន្មានហើយអាថ្ងៃត្រូវនោះកុំទៅរកអាថ្ងៃខុសទៅរកអាថ្ងៃត្រូវនោះហ្នឹងហើយការហើយទៅវាពិតជាសិទ្ធិមែនឯងអឺតែមោទស្សៈមិនអីឯងអាត្មាមិនឆ្លើយអីច្រើនទេថាបើកូនមកហើយមិនសូវល្អហ្មងយើងព្រួយបារម្ភហ្មងកាលណាជំនឿផ្ដេសផ្ដាសនឹងវាកោតរុំព័ទ្ធសន្តានចិត្តយើងណាធ្វើឲ្យយើងខ្លាយជាមនុស្សអាត្មានិយមកាន់តែខ្លាំងឡើងខ្លាំងឡើងចឹងហើយបានជំនឿទាំងអស់នឹងធ្វើឲ្យខ្មែរយើងអត់ចេះសង្គ្រោះគ្នាចឹងណាខ្មែរយើងអត់ចេះសង្គ្រោះគ្នាយូរយូរទៅប្រពៃណីខ្លះទម្លាប់ខ្លះធ្វើឲ្យយើងមិនអាចជួបគ្នាបានមើលថ្ងៃមុនមានអ្នកប្រាប់អាត្មាថាអឺតរគ្រូទាយរគេថាគាត់ឲ្យប្រពន្ធនៅមួយគ្នាមិនបានឆុងលេងគ្នាហើយលេងគ្នាលេងហើយលេងទៅណាលេងទៅយកមួយអ្នកទាយហ្នឹងអ្នកទាយស្រីក្មេងណែនោះអឺចឹងអីវិញណាអឺហើយនេះរឿងពិតហ่ะ
ឥឡូវឮគេថាជាន់ឆ្នាំគ្នានៅមួយគ្នាម្បាឥឡូវមានកូនជាន់ឆ្នាំអញ្ចឹងទៀតហើយគឺធ្វើម៉េចបោះគ្នាទៅណាហើយបើសិនឥឡូវគេទាយថាមិនល្អទេហ៎មិនល្អទេបានកូនចុងឆ្នាំអញ្ចឹងមកវាធ្វើបាបវាបំផ្លាញយើងអញ្ចឹងឧទាហរណ៍តែគេទាយអញ្ចឹងអញ្ចឹងយើងខ្លាចវិនាសទ្រព្យខ្លាចអត់ល្អស្រាប់តែបលូតកូននឹងចោលទៅកើតមកហើយបោះវាចោលទៅអះយើងជាមនុស្សស្អីហើយបើជំនឿនឹងគ្របដល់ថ្នាក់ហ្នឹងយើងជាមនុស្សអាក្រក់បំផុតប្រយ័ត្នជំនឿទាំងអស់ហ្នឹងមកបំផ្លាញគ្រួសាររបស់យើងតែអាត្មាជួយពយល់រាល់ថ្ងៃហ្នឹងគ្មានដើម្បីអីក្រៅពីឲ្យញាតិញោមមានភាពភ្លឺស្វាងហើយសម្រាប់ជោគជតារាសីជីវិតខ្លួនឯងនឹងឯងហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយកខ្លួនជាឧបមាឧទាហរណ៍ទេអាត្មាមិនថាអ្នកសួរនឹងត្រូវយកកូននឹងចោលទេឧទាហរណ៍ចេះវិញឧទាហរណ៍ថាយើងហ្នឹងយើងអ្នកខ្លាចហ្នឹងយើងទៅកើតកូនគេទៅដល់ជាន់ឆ្នាំចឹងដែរគេថាចឹងរៃកើតមកគេយកទៅបោះចោលហើយយើងមិនដែរឧទាហរណ៍ខណៈសម័យណាខណៈសម័យនឹកឃើញទៅសំហ្នឹងយើងរហូតដល់យើងធំមកចិត្តយើងគិតក្នុងនាមចិត្តជាវត្ថុជនណាចិត្តអន់ចិត្តធម្មតាហ្នឹងឧទាហរណ៍យើងមានប្រវត្តិកើតមកជន់ឆ្នាំមួយម៉ែអ៊ូម៉ែអ៊ូក៏យកទៅបោះចោលទៅព្រោះអីព្រោះម៉ែអ៊ូខ្លាចចង្រៃគ្រូទាយថាចង្រៃនៅមិនល្អទេក៏យកទៅបោះចោលហើយយើងធំខំព្រោះដោយលំបាកលំបិនរហូតក្រោយមករៀនសូត្របានចេះដឹងម៉ែអ៊ូមកសុំរាប់វិញខឹងហ៎អូខឹងហ៎ឃើញហ៎នឹងចិត្តមនុស្សសាមញ្ញហ្នឹងហើយចឹងមិនថាយ៉ាងម៉េចគេជាសំណុំពររបស់អាត្មាព្យាយាមស្ដាប់ច្រើនបន្តិចនឹងបានភ្លឺស្វាងឲ្យធ្វើពួកអាត្មានិយាយរឿងហ្នឹងច្រើនណាស់តែញោមសួរហ្នឹងអាចថាធ្លាប់ស្ដាប់ដែរតែអាចថាស្ដាប់មិនចំចំណុចទៅនឹងអាត្មានិយាយច្រើននិយាយរឿងហ្នឹងច្រើនណាស់អ្នកនៅក្នុងហ្នឹងជាសាក្សីបានអាត្មានិយាយតែរឿងហ្នឹងហើយអាត្មាមិនឃើញថាជំនឿផ្ដេសផ្ដាសនាំឲ្យយើងចម្រើនរឿងអីរាល់ថ្ងៃហ្នឹងរស់វាអត់ឃើញបើពីដើមអាចមានចម្រើនខ្លះដែលគេឲ្យជឿពីដើមឧទាហរណ៍ថាឥឡូវគេជឿលើអាវយន្តរស់ប្រយោជន៍ពីដើមអាចមានប្រយោជន៍ព្រោះស្រុកកើតសង្គ្រាមអញ្ចឹងដើម្បីឲ្យមនុស្សមានចិត្តមោះមុតទៅធ្វើសង្គ្រាមឲ្យវាមានភាពកក់ក្ដៅអញ្ចឹងគេធ្វើអាវយន្តទៅគេធ្វើអីទៅដើម្បីឲ្យមនុស្សហ្នឹងមានភាពកក់ក្ដៅក្លាហានទៅធ្វើសង្គ្រាមហ្នឹងគឺធ្វើដើម្បីប្រយោជន៍ជាតិណាកាលនោះព្រោះទៅវាទៅមុខគ្រាប់កភ្លើងវាមិនដឹងស្អីដល់អញ្ចឹងមនុស្សអត់មានអីសោះវាដូចជាពិបាកណាចុះឥឡូវទៅធ្វើសង្គ្រាមមួយណាគេហើយអាវយន្តទៅពាក់ទៅច្បាំងមួយណាគេឬក៏ពាក់ច្បាំងមួយប្រពន្ធណាឬក៏ពាក់ច្បាំងមួយប្តីវត្ថុបំណងអ្នកបង្កើតពីមុនមិនមែនឲ្យយើងមកគិតរឿងខ្លួនឯងហ្នឹងទេគេឲ្យគិតរឿងជាតិរឿងអីតែចាំឲ្យគេកសាងអង្គរកើតហ្នឹងគឺប្រមូលមនុស្សយកទៅធ្វើអញ្ចឹងតែប៉ុនយើងឥឡូវគេថាអូអាជំនឿហ្នឹងមានតាំងពីអង្គរប៉ុនសួរថាវត្ថុបំណងគេប្រើសម័យនោះគេប្រើម៉េចមិនប្រើដើម្បីម្នាក់ម្នាក់អញ្ចឹងទេគេប្រើក្នុងលក្ខណៈរួមរួមគ្នាតែអីអួតទៀតគេថាអានឹងមានតាំងសម័យអង្គរអាត្មាថាអូបើស្មែសម័យអង្គរយ៉ាប់អញ្ចឹងទាំងធ្វើអង្គរស្អីកើតទេ
ចេះតែទៅរំក្បូរក្បាច់ក្បូរក្បាច់ក្បែរអង្គរហ្នឹងគ្មានចេះធ្វើអីផងហ្នឹងខាងអង្គរមានសម្រាប់ចេះថែហ្នឹងគេអួតថាឯងសារស្អីឈ្មោះសីហៈម្ដាយកណាគាត់មានសក់កណ្ដាញ់ដាច់ហើយគាត់មិនចោលគាត់ទុកថ្វាយបង្គំកណាយកទៅចោលមានទោសទេអើយតើវាដោះខុសប្រក្តីវាកណ្ដាញ់ហើយអាហ្នឹងមានស្អីទេប៉ុន្តែបើយើងជឿអាចមានបញ្ហាតែយើងជឿយើងចាប់ដើមសង្ស័យយើងចាប់ដើមអូសង្ស័យតើមានអីចាប់ដើមមានបញ្ហាចាប់ដើមតាមពិតវាធម្មតាបំផុតអានោះដូចដើមឈើវាដោះមកវាក្តៀនវាអឺវាកណ្ដាញ់អីចឹងដោយការមុនអាដើមដូងដោះមកអាធាងវាចេញមិនរួចទៅឋាននេះថាអីបញ្ហាស្អីមិនបានថាមានបញ្ហាតែពេលយើងចាប់ផ្ដើមជឿមានបញ្ហាគឺរោគផ្លូវចិត្តរបស់យើងរោគផ្លូវចិត្តរបស់យើងយើងកើតភាពជឿនៅក្នុងនឹងយើងកើតភាពខ្លាចនៅក្នុងនឹងយើងបង្កើតមេរោគក្នុងចិត្តរបស់យើងបាត់មិឆាទតិវាកើតឡើងអញ្ចឹងតួមិឆាទតិដូចមកងាយនិយាយគឺមិញហ្នឹងជាតួរោគផ្លូវចិត្តរបស់យើងហើយដល់ពេលហើយទៅយើងបង្កើតអាភាពភ័យខ្លាចហ្នឹងទៅកើតរឿងចេះរឿងចុះយើងប្រមូលដាក់រឿងហ្នឹងទាំងអស់ថាអូអាហ្នឹងខុសចេះខុសចុះហើយបើមានពួកអមនុស្សវាកាន់ទៀតកាន់តែផ្ដេសតែផ្ដាស់ពេញនឹងបដ ாய் ប៉ិនសួរថាដំបងពួកនឹងមកកាន់អញ្ចឹងមកអត់ទេវាចេញពីយើងហ្នឹងហ្នឹងហើយអ្នកតាអញ្ចឹងណាអាចឆ្កែមួយនៅពោធិសត្វគេហៅអ្នកតាអាចឆ្កែដុំអាចឆ្កែមកដុំទេតែគេនាំគ្នាបូជាធ្វើជាអ្នកតាខ្លាំងជាអ្នកតាមែនមានពួកអមនុស្សវាមកកាន់មែនប៉ិនសួរអ្នកតាហ្នឹងវាតែឯងវាកើតអញ្ចឹងថាអត់ទេវាមកពីជំនឿរបស់មនុស្សឃើញទេវាអញ្ចឹងបានថាចិត្តដោយអត្ថវិចិត្រនឹងវា create everything វាបង្កើតរឿងរ៉ាវឲ្យតែខ្លួនឯងមនុស្សយើងជីវិតនឹងវាសាមញ្ញទេមិនចេះធ្វើឲ្យវាពិបាកលើអាទុករបស់វាជីវិតជាទុកស្រាប់ណាប៉ុន្តែយើង create more យើងបន្ថែមទុកទៀតអារឿងមិនគួរកើតយើងបង្កើតឲ្យពិបាកទៀតអារឿងជំនឿផ្ដេសសាសមិនគួរកើតធ្វើឲ្យកាន់តែពិបាកទៀតពិបាកសែនប្រេនពិបាកលៀងអរិយពិបាកស្អីស្អីយើងបង្កើតថែមអានោះណាអានឹងយើងបង្កើតទុកថែមទេបង្កើតលំបាកថែមទេហើយគិតមើលចោះមនុស្សណាក៏ដោយឲ្យតែនៅក្នុងជឿអានុងណាបន្តិចតិចខុសនេះតិចតិចខុសនោះតិចតិចខុសនេះអា feel ហ្នឹងវានៅក្នុងក្បាលរបស់យើងថាខុសនេះខុសនោះខុសនេះខុសនោះភ័យខ្លាចរហូតធ្ងន់ណាក្បាលនឹងធ្ងន់មកប៉ុន្តែយើងដោះបានយើងអត់បដិសេធថាគ្មានទេអារបស់ទាំងអស់ហ្នឹងមិនបដិសេធថាគ្មានទេវាមានមិនមានធម្មតាធម្មជាតិរបស់វាចង់ព្រីព្រីទៅចង់ខ្មោចខ្មោចទៅចង់ប្រែតប្រែតទៅចង់រក់រក់ទៅរស់តាមកម្មគ្រប់គ្នាទៅស៊ីឃើញស្រួលតាមានចាំបាច់ទូសែនប្រេនបនស្រន់វាអីអត់ទេអញ្ចឹងបានដូចល្ងាចមិញខ្ញុំណាថ្មលើកហើយថាមនុស្សសពថ្ងៃមានពីរលក្ខណៈដូចច្រើនទី1ច្រើនតែជឿរឿងហ្នឹងឯងជឿនឹងជឿយំតែជឿមែនតែនហ្មងហ្នឹងហើយមកបាក់ទៀតគឺអត់ជឿទេស្អីក៏អត់ជឿដែរប្រើពាក្យអត់ជឿស្អីមិនជឿបាបមិនជឿបុណ្យមិនជឿខ្មោចមិនជឿស្អីមិនជឿអញជឿតែលើអីអញឃើញទេអញឃើញបានជឿមនុស្សបែបហ្នឹងគំថាខ្លាំងអត់ខ្លាំងទេណាគាត់ថាដោះគាត់ឃើញបានគាត់ជឿបើគាត់មិនឃើញគាត់មិនជឿអារឿងខ្លះឃើញក៏គេកុហកបានដែរណាបើយើងគិតថាលឺខ្លួនឯងបានជឿឃើញផ្ទាល់ភ្នែកបានជឿមនុស្សហ្នឹងអត់ប្រើបញ្ញាអីម៉ានទេឲ្យតែគេប្រកែកុហកឃើញច្បាស់ជឿឥឡូវឲ្យតែអ្នកកុហកហ្នឹងវាមានទេពកោសលខ្ពស់ជាងខ្លួនគិត
ជឿឡើយដែលគាត់និយាយថាអញឃើញបានជឿបើអញមិនឃើញអញជឿអញ្ចឹងឧទាហរណ៍ចឹងមិនស្មានលើករឿងមួយកាលទៅឥណ្ឌានៅតាមឡានអង្គចាស់វុទ្ធីលោកនិយាយពីពូលោកទៅជឿកន្លែងគេតាំងខ្លួនធ្វើជាព្រះសិអាមេត្រីនោះនៅទូរាជានោះគាត់ឈឺជើងឈឺតបៅជើងហ្នឹងគេថាតទៅហ្នឹងវាជាហើយហើយបង់ប្រហែល100,000 ដុល្លារទៅបានតំណែងទី6នៅឋានព្រះអិននោះងាប់ទៅហេទៅណាទៅដល់ឲ្យលោកបញ្យលមិនក៏មកដល់ពេលហិចជើងនេះវាអត់ចេះជាអីទេអស់តលុយនោះមានជាណាគាត់ក៏ឈប់ជឿទៅដល់ឲ្យឈប់ជឿទៅលោកសប្បាយចិត្តណាលោកចង់ទៅធ្វើសាលារៀនឲ្យក្មេងហ្នឹងហើយបើម្ចាស់ខ្លួនឮឲ្យអាត្មានិយាយខុសខ្លះអីសូមជួយកែតម្រូវផងព្រោះអាត្មាឮតែម្ដងតាំងពីប្រហែល10ឆ្នាំមុននោះដល់ពេលអញ្ចឹងអោព្រោះធ្លាប់ចូលនោះសើ2 30,000នោះលោកនិយាយពីកសាងសាលាអញ្ចឹងពូលោកនឹងថាកណាសប្បាយចិត្តលោកបងធ្វើកណាជួយឲ្យលោកនឹកស្មានណាមិនក៏5,000ទៅ10,000អីទេព្រោះធ្លាប់ចូលកន្លែងនោះឡើង2 30,000ដូច30,000ជាងហ្នឹងឯងដើម្បីបានតំណែងទី6នៅឋានព្រះអិននោះឃើញទេទៅចឹងទៅដល់ពេលហើយលោកថាដល់ចូលមួយឯងទៅធ្វើសាលាចូល200តាមចាំហ្នឹងណាតាមចាំបើវាខុសលើសបន្តិចបន្តួចឯង2ឬ3អីប៉ុណ្ណឹងលោកថាអស់ចាហ្មងអាទៅកន្លែងខុសហ្នឹងលុយ2 30,000ដុល្លារដែលឯងធ្វើមានប្រយោជន៍ចូលទិញបានអាត្មាទាញមេក្រូមកថាងលោកចាស់ត្រេកអរទៅអនុមោទនាទៅ200ដុល្លារដែលចូលមួយព្រះអង្គហ្នឹងណាចូលមួយអាវសោហ្នឹងណាជាបុណ្យយ៉ាងពិតប្រាកដពីព្រោះគាត់អត់សង្ឃឹមស្អីវិញទិញតំណែងស្អីពីកន្លែងហ្នឹងទេនឹងជាបុណ្យយ៉ាងពិតប្រាកដដោយគាត់បានយល់ពេលដែលព្រះអង្គចាស់ពន្យល់ពីការជួយក្មេងហ្នឹងគាត់កើតចិត្តអាណិតគាត់កើតចិត្តមេត្តាគាត់កើតចិត្តចង់ជួយ without expectation ដោយមិនសង្ឃឹមយកស្អីមកវិញទេហ្នឹងហើយតួបុណ្យអា2 30,000ដុល្លារមុននោះមិនមែនបុណ្យទេគាត់ទិញតំណែងប៉ុណ្ណោះទេទិញតំណែងនៅឋានសួគ៌តាហ្នឹងហើយបានញោមម្នាក់គាត់ទាញមីក្រូនិយាយដែរគាត់ដល់រឿងហ្នឹងគាត់និយាយថាគាត់ស្ដាប់រឿងសិអាមេត្រីគេទៅឋានប្រជុំនេះកំពុងនិយាយក្នុងឋានប្រជុំនេះស្រាប់តែលឺសលេងម៉ូតូគាត់ថាហ៊ឺឯងប៊ីសនឹងជឿដែរក៏បានថតមិនចេះកាត់អាសលេងម៉ូតូចេញលើសំលេងម៉ូតូឌ្រីននៅចិត្តហ្នឹងអូអានេះក៏ហក់សុតអានឹងថតតាណាហ្នឹងអញោមម្នាក់ទៀតក៏និយាយថាហ្នឹងញោមម្នាក់ទៀតក៏និយាយថាគាត់ដំបូងយកមកថតឌីសរបស់គេនឹងចែកដែរហ្នឹងរូបភាពឯងចែកដែរនោះប៉ិនគាត់ចេះកុំព្យូទ័រដល់គឺ
គេពេនភ្នែនធ្លាកសពាក់សធ្វើដាក់ពលឺពីក្រោយដកគាត់ហ៊ីអានេះមិនមែនណាកាត់តសុតមកគាត់ឈប់ជឿទៅអញ្ចឹងមិនថាឲ្យគំនិតដែលនិយាយថាលឺផ្ដាល់ភ្នែកឃើញផ្ដាល់ភ្នែកបានជឿហ្នឹងណាថ្មមិនតន់ឲ្យឈ្មោះថាគ្រាន់បើទេអញ្ចឹងអ្នកដែលជឿអញ្ចឹងស្មាតចែក3កម្រិតអ្នកដែលជឿងប់ជ្រប់ត្មងហ្នឹងអាហ្នឹងកម្រិតលេខ3ក្រោមគេអាតែញោមចេះគិតចេះសង្កេតដល់តែឃើញដល់តែឃើញថាអូអានេះកាត់តទៅមិនបលឺអីមែនទេដាក់ពីក្រោយក្បាលនេះអហើយញោមម្នាក់ទៀតក៏ថាលឺសលេងក៏ថាអូនេះក្រហមមកដល់តែឃើញអញ្ចឹងណាថ្មឲ្យតែលេខ2ឯងអត់តន់លេខ1ឯងព្រោះអីព្រោះថាដោយសារគាត់ខ្វះបច្ចេកទេសបើគាត់បច្ចេកទេសខ្លាំងតិចញោមទាំងពីរនឹងជឿដូចគ្នានឹងឃើញផ្ទាល់ភ្នែកហ្នឹងដោយសារអ្នកធ្វើនឹងគាត់ខ្វះបច្ចេកទេសបច្ចេកទេសគាត់អន់ធ្វើទៅវាមានចំណុចខ្សោយប្រសិនបើគេប្រកែដូចហូលីវូដវិញងហើយជឿទាំងអស់ហ្នឹងដែលយើងនិយាយថាឃើញផ្ទាល់ភ្នែកឃើញជឿបើមិនឃើញអត់ជឿប៉ុន្តែសម្រាប់បុគ្គលមានលក្ខណៈលេខ1ហៅថាមនុស្សជាមនុស្សដែលអាចកាត់ក្តីបានឃើញក៏ដោយមិនឃើញក៏ដោយចਿੰងកតាមកដឹងហ្មងអត់ចាំបាច់ឃើញផ្ទាល់នេះហើយក៏អត់ចាំបាច់ឮផ្ទាល់ទៅជីដែរគ្រាន់តែដឹងទម្រង់បែបផែនថាមនុស្សដឹកនាំទៅណាដើមបីអីដឹងភ្លាមថានឹងមិនមែនពិតទេនឹងមិនពិតទេមិនបាច់ណែឯងបយលស្អីទេគាត់ណដឹងថាវត្ថុបំណងស្អីដើមបីអីអញ្ចឹងមើលតែវត្ថុបំណងពីព្រោះអីពីព្រោះធម្មពិតរបស់ព្រះពុទ្ធដើមបីរលាស់ដើមបីសេចក្តីស្ងប់ស្ងាត់ដើមបីដឹងច្បាស់ឃើញទេវត្ថុបំណងត្រឹមត្រូវតែដើមបីបាននេះដើមបីបាននោះដើមបីស្អីស្អីនោះមែនទេមិនមែនទេកុំយកស្អីមកអួតចង់លើកនេះទាំងភ្នែនកុំអោយមើលវីដេអូជីះនេះមកទៀតក៏ស្មានថាខុសដែរបើអ្នកដឹកនាំមិនទៅរកផ្លូវត្រូវទេកុំថាឡើយគ្រាន់តែឃើញអស់ចាមិនអស់ចាតាមវីដេអូអាលុជីះនេះមកមែនតែនក៏ដោយស្មានសួរសិនថាដឹកនាំមិនស្មានទៅណាអូធ្វើទៅបាននេះបាននោះមែនទេមែនទេដឹងថាមែនមកឃើញទេឃើញផ្ទាល់ភ្នែកក៏ប៉ុន្តែដឹងថាមែនទេកំឡាថាឡើយឃើញត្រឹមថតវីដេអូឲ្យមើលអានឹងបុគ្គលលេខ1ថ្នាក់លេខ1មើលតែបំណងអ្នកឯងនិយាយដើម្បីអីដើម្បីអីអញ្ចឹងມັນធោះប្រពុតច្រើនណាដែលព្រះអង្គសំដែងមកក៏ប៉ុន្តែលក្ខណៈវិនិច្ឆ័យបន្តិចទេដែលយើងអាចដឹងថាតើនឹងជាការដឹកនាំត្រឹមត្រូវតាមប្រពុតអត់ប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ស្ងាត់អត់ប្រព្រឹត្តទៅដើម្បីការលះបង់អត់ប្រព្រឹត្តទៅដើម្បីដឹងច្បាស់នៅសច្ចធម៌អត់គិតតែប៉ុណ្្នឹងឯងបើមិនប្រព្រឹត្តទៅដើម្បីអញ្ចឹងទេចង់ជីះនាគមកចង់ជីះគ្រុឌមកឃើញមែនតែនក៏ដោយក៏អត់មានភ្ញាក់ផ្អើលជាមួយដែរអានឹងបុគ្គលលេខ1អញ្ចឹងណាអញ្ចឹងបុគ្គលដែល2ដែលស្មាននិយាយ1ជឿងប់បុគ្គលអន់ផុត1ថាឃើញផ្ទាល់ភ្នែកបានជឿនឹងបុគ្គលលេខ2ទេពេលហ្នឹងគេអត់តាន់មានបច្ចេកទេសក្នុងការបោកខ្លាំងតែគេបោកខ្លាំងក្បាលប្រឡែងកើតហ្នឹងចឹងឥឡូវម៉ោងច្រើនហើយ
ម៉ាគិតថាមិនបន្តទៀតទេលើម៉ោងតិចប៉ុន្តែមានន័យដោយសារអាត្មាចាប់ផ្ដើមក៏រៀងយឺតបន្តិចបូកបន្ថែមឲ្យបន្តិចបានប្រហែលជា1ម៉ោងជាងចិត្តកន្លះគិតថាសំគួរត្រឹមប៉ុណ្្នឹងហើយសំណួរណាដែលអាត្មាមិនបានឆ្លើយអាចលើកមកសួរនៅថ្ងៃសុក្រសប្ដាហ៍ក្រោយណាហើយស្អែកនេះគឺមាននៅទីនេះមានកម្មវិធីការប្រាក់អង្គការ Cambodia Vision Vision ដែលទៅជួយព្យាបាលភ្នែកនៅស្រុកខ្មែរម៉ោង5ល្ងាចហើយនឹងថ្ងៃអាទិត្យព្រឹកនឹងសម្ដែងធម៌មកពេលទៀតហើយក៏ទៅមែលប៊នវិញដូចជាពលមានខ្លះខ្លះអញ្ចឹងពេលនេះខ្ញុំកណាត់ផាសសូមម៉ាស្ការលានិងចំណានពលលាបាទ